អូខេអើចាប់ផ្ដើមបំតាមជំនឿព្រះពុទ្ធសាសនាបាត់ប្រមកត់ប្រទេសកម្ពុជារៀងប្រជាដាច់មុនត្រីធ្វើបន់ទាំងប្រុសស្រីតូចធំក្តីតាមសន្ធាបំតាមពុទ្ធសាសនាមានបនការរួមសាមគ្គីកសាងកតវិហារធ្វើខាងទ្វារឬចែកដីខ្ញុំបានបន់មួយទៀនខំថ្មីគ្មានហើយលោកលីកាន់បន់ទាំងប្រុសស្រីជាទ្រឹស្ដីពុទ្ធសាសនាជាបន់ជូនកងសើជូនមៀងផាដល់ដូនតាដែលបានសងសង្ខារចាក់លោកាតូតួយងឯបន់ចូលឆ្នាំថ្មីនាំសេរីសួស្ដីមកនាំគ្នាមកជុំរងហើយរន់រងរៀបកាត់នេះកាភីផ្លែឈើសានទេវនាថាមនុស្សស្មានឹងបារីចង់ហាន់ធូបទៀនភីក្រាបបុណ្យទីប្រគេនលោកអូខេប្រគេនលោកប្រគេនហើយដល់ពេលកុំភ្លេចអពុកម្ដាយនៅផ្ទះចដូនចតានៅផ្ទះធ្វើបុណ្យនៅវត្តតែត្រូវរៀបចំអាហារចំណីឲ្យម៉ែឪនៅផ្ទះចដូនចតានៅផ្ទះហើយអូខេធ្វើម៉េចកុំឲ្យមានបញ្ហាក្នុងផ្ទះយើងទៅធ្វើបុណ្យវារអាក់រអួលក្នុងចិត្តយល់ខ្ញុំសូមជ្រាបបាត់មួយទៀតច្បាប់ប្រុសអូខេរៀនបនរៀនបាចាងកុំច្រឡាំងលារៀនច្បងស្រដៃនឹងអ្នកផងពីអាយកូកុំអែងវៃអើអើអញណាំងសាញ់ឆ្កងពីងពេញគេស្រដៃដើមទៀលឲ្យអប្រៃស្រដៃថាកូនអន់ពូនចាស់ទុំមិនប្រដៅចែកូនចៅតបវាខូនគេថាកូនអន់ពូនមិនដឹងច្បាស់នឹងចាស់ទុំគេដៀលដល់ម៉ែឪគេអាស្រូវស្អុយរហំគេស្ដីដើមជាជុំដំនៀនុងមកដល់ចាំងអូខេល្អប្រប្រៃល្អចិត្តរបស់អ្នកម្ដាយបានប្រមកើតពេលកូនមកចាំផ្ទៃក្នុងហារតីម្ដាយសំបាយម៉ែតែងតែខ្វល់ខ្វាយរោគអ៊ុំម៉ែថារាំងសាធ្វើបីតែងប្រយ័ន្នមិនឲ្យភ្លន់ខ្លាញ់ប៉ាំងពីឲ្យកូនបានសង់ជាម្ដាយធានីគំពីស្ងួនស៊ូណៃព្រោះថ្លាំថ្លៃរងចាំថ្ងៃប្រសូននួនបានខើញមុងកងស្ងួនធ្នំថែធួនព្រោះស្រឡាញ់អូខេបាត់ទៅហា very good very goodមេសោតកតញ្ញុ5ប្រការបទពាក្យ7កូនត្រូវកូនត្រូវតមគុណម្ដាយឪពុកគាត់គង់អង្គចង់គ្រឿងធានីសំលៀងបំពាំងឆ្នាំកាពីឈឺក្រនរងាញ័រញាំងក្តៅត្រូវជួយធុងរាំងបន្តតាមប្រ
อนนะรอนนะปลาปลาหลายนุ่งโตนะแห้งนัวกีตาเอ้ยบวนตีเหมือนบวนแต่นี้นะบวนตีกำแนบมือโชว์ใบแตะตุ่มขี้บัดเปียประปีมือโชว์ใบแตงตงจันอะนังตามใบพลายพลายจันอังจ้าเนี่ยคลังเตะตรงตามอัคราสอเซจีซาบยาวเตอร์มงคลาเตียนนิยมปราตูรซัมนิยายไรรัมซาซองรงมันเพียงบองโป่งตามไล่ลงฮาวเตอร์ฮาวมงฉันต้อนจันวิชงตัวตัวกลมรมลงสระพังมาพังดังกาปันกรุบเวมเตียงพรำตัวช่ายจันเตะตองจันสนันบานกรงเกลียมิชูบายจองกรอยปดอลปอร์มีนตัวใบกระเมียนกลมรวนเกลียปลาอินเทอร์เน็ตเตะต้องเนียสราจริยวกาเงี้ยตามปรัชนาอ๋อปรัวปรัวเมียนในเต้เต้เต้นั่งไอ้ยังเหลืออังเล่เจ้าลูกมาเล่าจริยวอังเล่มาบัดอ่ะอัตตะโลโคอัตซอยแจ๊กเปียช้อนอ่ะคล้ายไปเชียงตะเตะตะเตะเขาเมียนไปไหนผ่าไปไหนโอเคSong proud of you, love in your eyes, sitting side by my side, going on, holding head, walking through the night. Hold me up, hold me touch, lift me up to touch the sky, teaching me to love with high, helping me open my mind. I can fly, I'm proud that I can fly, to give the best of my.Till the end of the time, believe me, I can fly. I'm proud that I can fly to give the best of my the heaven in the sky. Start in the sky, wishing one to after the time. Give me love, make me smile till the end of flight. Hold me up.Hold me touch, lift me up to touch the sky, teaching me to love with heights, helping me open my mind. I can fly, I'm proud that I can fly, to give the best of my, till the end of the time. Believe me, I can fly, I'm proud that I can fly, to give the best of my, the heaven in the sky. Very good, very good.คนละกูเหมือนดาวแน่อะไรอะไรเพี้ยนเลยไปห้ามผักยอน่ะเดี๋ยวบัดจอดวางลูกหลักอะไรเนี่ยลูกลูกได้ที่น้ำที่ยังตัดโขเลยอืมเ
ឆ្នាំទី4ដឹងតើអស់ហើយលោកគ្រូតែនៅឆ្នាំទី6ឥឡូវកូនរៀនឆ្នាំទីម៉ានហើយឆ្នាំទី4លោកគ្រូតែចេះឆ្នាំទី6ខ្លះខ្លះដែរលោកគ្រូតាមបើអសតែមួយចឹងកូនមានអសខុសគ្នាណាចង់រៀនដល់ឆ្នាំទី10ក៏មានអសខ្មែរដូចតែគ្នាសំខាន់ក៏មានពេលវេលាណាឃើញកូនសិស្សមួយនោះឃើញផ្លោះឆ្នាំអត់ឃើញផ្លោះឆ្នាំអត់ព្រោះនឹងឃើញផ្លោះឆ្នាំទៅប្រឡងបាក់ដូចបានហ្នឹងតើមកយូតើមកយូ13ឆ្នាំហើយទៅប្រឡងបាក់ដូចមួយនោះឈ្មោះសុខែងកូនហែផលហលោកគ្រូតើមកឆ្នាំទី4ទេហើយដល់ពេលហើយផ្លាស់ឆ្នាំទៅឆ្នាំទី5អានឹងផ្លាស់មកឆ្នាំអីវាអាមួយអាមួយផ្លាស់ផ្លាស់ច្រើនឆ្នាំហ្មងផ្លាស់3ឆ្នាំអីហ្មងកូនទៅរៀនមកម៉ាន ចា រៀនមកលោកគ្រូ ម៉ោង1កន្លះលោកគ្រូ ឥឡូវអូខេ ចូលចិត្តណាចូលចិត្តតាតាបានរៀនចឹង ចា ចា ព្រះពុទ្ធសាសនាបទពាក្យ7 នៅក្នុងលោកមានច្រើនសាសនាដែលមានសាវក្តាពុនប្រមាណល្បីល្បាញរុនទើក្រុមទីឋានកម្ពុជាយើងបានប្រកាន់យងព្រះពុទ្ធសាសនាធ្វើជាយានទុកធ្វើជាស្ពានជាចម្រងសេរីសួស្តីនឹងតាមងព្រោះយើងបានច្រងក្រុមក្រុមប្រានព្រះអង្គទូមានព្រានប្រដាលជាវៀងសំឡាប់សំឡាប់សัตว์ឲ្យបាននោះយើងសង្សានមិនមានកម្មប្រព្រឹត្តអំពើសុញច្រិតល្អតាំងចិត្តស្មោះសរជាប្រចាំកុំហងបងប្រាំងកើនក្តីកម្មកុំអើកុំមើបំណាំចាំជួយគ្នាកុំសេមគ្រឿងញៀនឬសុរាកុំជួងកាន់ឆានាំវេទនាកុំកាប់សំឡាប់ប្រមាថគ្នាកុំលែងបោកបៀខាតធនធានសាសនាដតីគេគោរពយើងក៏មិនស្អប់មិនបៀតបៀនបណ្ដុងបង្គំឬបំពានជីវិតរស់រៀនមានក្តីសុខប្របីណាប្របីណាអើគិតដល់ឲ្យលោកគ្រូនេះអើខ្ញុំសុំមេ5មេ2ដុំមេ5មេ5ក៏អូខេ5ដង5 7ដង18ដង15 9ដង20 55ដង25 56ដង30 57ដង35 8ដង40 59ដង45 8ដង50អូខេឥឡូវលោកគ្រូសួរសំណួរសុខកំ plain មួយដៃម្ខាងម្រាម5មើលម្រាម5ណោះអូខេដៃ2ម្រាម10ដៃ10ម្រាមប្រមាណដៃ10ម្រាម20ដៃ10ម្រាម20ដៃ1ម្រាម5ដៃ1ម្រាម5ហ្មងមែនទេ5ម្ដងហ្មង5ម្ដង5ចុះ5 10ដង20ចុះ5 10ដង5 10ដង50អូខេអញ្ចឹងដៃ1ម្រាម5ដៃ2ម្រាម10ដៃ10ម្រាមហ្មងនេះខែពូមន5 10ដងចៃគេដែរ5 10ដងមែនហ្មង50ហើយចាំមើលឯកណៃសុំ5 10ដងបានកូនឯងដឹងគេសុគេសួរប្រឡំអត់នៅពេលហ្នឹងកូនសិស្ស2នាក់កូនសិស្ស2នាក់ប្រឡំបានលេខ1ស្មើគ្នានាយកនាយកសួរថាឥឡូវកូន2នាក់រង្វាន់មានតែ1ចែកគ្នាស្មើជា2ឬក៏យកម្នាក់ឯងណាយកម្នាក់ឯងអត់ឲ្យគេទេអញ្ចឹងលោកគ្រូថែមមកសំណួរទៀតអ្នកណាដែលឆ្លើយត្រូវមកសំណួរចុងក្រោយហ្នឹងបានរង្វាន់ហ្នឹងដល់ហើយសួររបៀបមិញហ្នឹងហើយម្នាក់ឆ្លើយថាមេរៀម100
nè tiết sợi mềm hà thấp giống nè mềm hà thấp ban vón nè mềm rối ăn ban vón nè mềm rối nâng ở lực đai tha ăn ao kê mày đi trong vậy tha pe lục cú xúa đằng pì nam quê trong pì nè nâng cứ sợi thầm mềm rối cô này kết mở pram đập đón mà bên tay quạt sợi tha pram đập đón rối OK. Đại mối mềm pram, đại pi mềm đập, đại đập đón, đại đại đập. Chào mến. OK, vẫn đang chia hai. Xong phép tiền po. Anh chia đại để giúp bạn. OK. Anh lấy tha tam lục khu mà. Xong phép chém chá. Ban bạc cọp đại phép po. Cứ chỉ sđạch. Dương chỉ sđạch. Cứ chỉ sđạch. Cứ chỉ sđạch. Nơi lơ pịphop lục. Nơi lơ pịphop lục. Tiang mũl. Tiang mũl. Đại ban bạt tiên. Đại ban bạt tiên. Sịch đây sọc san. Sịch đây sọc san. Mục aoi. Mục aoi. Bạ chi ria. Bạ chi ria. Robơ prẹ ong. Robơ prẹ ong. Tiang 8 cao. Tiang 8 cao. Nơi lơ phan đai ni. Nơi lơ phan đai ni. Sôm ơn quân prẹ ong. Sôm ơn quân prẹ ong. Đại ban bạt tiên. Đại ban bạt tiên. Prẹ Giêsu. Prẹ Giêsu. Aoi dương mục. Aoi dương mục. Sukut. Lơ chơi chàng, lơ chơi chàng, bằng hô pre lô hất, bằng hô pre lô hất, liêng báp, liêng báp, đo bờ chia ria, đo bờ chia ria, rô bọc pre ong, rô bọc pre ong, nơi lơ, nơi lơ, hai đầy nỉ, hai đầy nỉ, tu bằng cúng, tu bằng cúng, sôm o côn pre ong, sôm o côn pre ong, đại bán, đại bán, tổ túa, tổ túa, ca ọt tố, ca ọt tố, báp, báp, om pi trung, om pi trung, tu bằng cúng. Tu thoải, tu thoải, khôn niệm, khôn niệm, Pre Giêsu, Pre Giêsu, chia bát tra bảo, chia bát tra bảo, Amen, Amen, bạn, OK.